អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីមនុស្សស្មានដល់សោះសត្វជីងចក់គឺជាឱសថដ៏ល្អនិងផ្ដល់អត្ថប្រយោជន៍ច្រើនដល់ម្លឹងចាប់ពិតជាមិនដែលដឹងនោះទេថាតើសត្វជីងចក់មានអត្ថប្រយោជន៍បែបណាខ្លះទៀតនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រភពហ្វេសប៊ុក មនុស្សមួយចំនួនប្រហែលជាបានស្គាល់រួចមកហើយសត្វជីងចក់វាចូលចិត្តរស់នៅជាមួយមនុស្សហើយខ្លះទៀតវាចូលចិត្តរស់នៅកន្លែងមួយដែលមានប្រយោជន៍ងាយស្រួលក្នុងការចាប់ចំណីរបស់វាម្យ៉ាងទៀតមនុស្សខ្លះចូលចិត្តវាឯខ្លះទៀតបែរជាខ្លាចវាទៅវិញសត្វជីងចក់គឺជាសត្វមួយប្រភេទដែលស្ថិតក្នុងពពួកសត្វល្មូនវាមានមេត្តូចជាងតុកែ រីឯពណ៌សម្បុររបស់វាប្រែប្រួលទៅតាមមជ្ឈដ្ឋានដែលវាកំពុងរស់នៅបើតាមប្រភព Facebook Page មួយដែលមានឈ្មោះថា VICE Korea បានសរសេររៀបរាប់ថានៅភូមិដ៏តូចមួយមានឈ្មោះថា Java Balas នៅប្រទេសឥណ្ឌូនេស៊ីសត្វជីងចក់ស្ងួតវាជាថ្នាំ Alexi នឹងជាគ្រឿងសម្អាងដ៏ល្អបំផុតនៅសហរដ្ឋអាមេរិកនិងប្រទេសចិនចាពិតជាស្មានមិនដល់មែនថាសត្វជីងចក់មានអត្ថប្រយោជន៍ច្រើនបែបនេះតាមរយៈរូបភាពអស់ទាំងនេះយើងឃើញថាសត្វជីងចក់ត្រូវបានយកមកហាលតម្រៀបគ្នាដើម្បីឲ្យស្ងួតគឺយកទៅធ្វើជាថ្នាំ នឹងធ្វើជាគ្រឿងសម្អាងដែលជាគ្រឿងផ្សំល្អបំផុតនាំចេញទៅប្រទេសសហរដ្ឋអាមេរិកនិងប្រទេសចិនដែលមនុស្សភាគច្រើនខ្លាចសត្វជីងចក់ហើយក៏ខ្ពើមផងដែរប៉ុន្តែមិនដែលដឹងទេថាគ្រឿងសម្អាងដែលយើងប្រើរាល់ថ្ងៃអាចមានផលិតផលណាផ្សំឡើងពីជីងចក់ក្រៀមក៏ថាបានដោយសារតែវាមានអត្ថប្រយោជន៍ច្រើនសម្រាប់ជួយព្យាបាលនិងធ្វើជាគ្រឿងសម្អាង ចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា